សូមបងប្អូនទាំងអស់គ្នាបើកនៅក្នុងគម្ពីរយ៉ូហានជំពូក12ខ48ទំព័រ1387អ្នកណាដែលវាបងចោលខ្ញុំហើយមិនទទួលពាក្យខ្ញុំអ្នកនោះមានចៅក្រមដែលកាត់ទោសខ្លួនហើយគឺជាពាក្យដែលខ្ញុំនិយាយនោះឯងពាក្យនោះនឹងកាត់ទោសដល់គេនៅថ្ងៃចុងបំផុតមនុស្សបានគិតថាសេចក្តីល្អដែលខ្លួនខំធ្វើអាចជួយជីវិតនេះបានក៏បណ្ដោយពេលវេលាឲ្យផ្ដោតទៅលើអ្វីៗដែលមាននៅលើលោកីយ៍នេះជាជាងព្រះព្រះបន្ទូលកំពុងតែផ្សាយនៅលើសកលលោកទាំងមូលសប្តាហ៍នេះយ៉ាងមមាញឹកទោះបីជាបានផ្សាយយ៉ាងណាក្តីតែមនុស្សហាក់ដូចជាមិនខ្វល់ខ្វាយដូចជាមិនចាប់អារម្មណ៍ទាល់តែសោះអរគុណដល់ព្រះដែលទ្រង់បានជ្រាបពីជីវិតទ្រង់ស្គាល់ពីជីវិតនេះច្បាស់ពិតប្រាកដហើយក៏យកប្រតិកទុកដាក់យ៉ាងក្រៃលែងចំពោះជីវិតមនុស្សគ្រប់សាសនៅលើសកលលោកនេះព្រះអង្គក៏ជាម្ចាស់នៃជីវិតទ្រង់ដឹងជាប្រកបថាបើអ្នកណាវាបងព្រះអង្គពាក្យវាបងនេះគឺមានសេចក្តីថាអ្នកណាដែលមិនទទួលព្រះអង្គអ្នកណាដែលមិនអើពើជាមួយនឹងព្រះអង្គអ្នកណាដែលមិនព្រមទទួលពាក្យដែលជាព្រះបន្ទូលព្រះម្ចាស់បានបើកសម្ដែងធ្វើមិនអើពើអ្នកនោះមានចៅក្រមដែលកាត់ទោសខ្លួនហើយយើងអាចបានគិតដល់ខណៈនេះទេចំពោះជីវិតដែលយើងរស់នៅសពថ្ងៃនេះតែបើសិនជាយើងមិនឮព្រះបន្ទូលនេះយើងក៏មានគំនិតដូចជាអ្នកដែលមិនទាន់ស្គាល់ព្រះម្ចាស់នោះដែរដូច្នេះព្រះបន្ទូលនេះគឺសំខាន់ណាស់ដើម្បីកន្ត្រាក់អារម្មណ៍ចំពោះអស់អ្នកដែលបានឮព្រះបន្ទូលព្រះឲ្យមានការយកចិត្តទុកដាក់ដើម្បីឲ្យព្រះបន្ទូលនេះអាចជួយដល់ជីវិតយើងបាននេះជាភាពមួយធ្ងន់ធ្ងរសម្រាប់ជីវិតនៅពេលណាដែលយើងឮព្រះបន្ទូលដូច្នេះជីវិតយើងគឺមិនធម្មតាទេគឺមានចៅក្រមទោះបីជាយើងថាជាជីវិតរបស់ខ្ញុំតែមានចៅក្រមជាអ្នកកាត់ទោសជាអ្នកសម្រេចនៅលើជីវិតនេះប៉ុន្តែចំពោះគំនិតមនុស្សគិតថាខ្ញុំរស់នៅសប្តាហ៍ថ្ងៃនេះគឺមានសេរីភាពពោពេញចង់ធ្វើអ្វីខ្ញុំអាចធ្វើបានតាមដែលចិត្តខ្ញុំចង់ដែលចិត្តខ្ញុំចង់ធ្វើទៅតាមចំណងដែលខ្ញុំមានបំណងប៉ុន្តែគោលសំខាន់អស់អ្នកដែលឮព្រះបន្ទូលព្រះទើបយល់ពីជីវិតថាជីវិតយើងជួបមានទុក្ខតាំងពីពេលដែលយើងចាប់កំណើតមកនៅក្នុងលោកីយ៍នេះព្រះបន្ទូលបានប្រាប់ថាយើងមានបាបបាបនោះឯងជាទោសនៅដល់ជីវិតនៃមនុស្សគ្រប់រូបដូច្នេះនេះជាសេចក្តីអាកំបាំងមួយដែលជាសេចក្តីអាកំបាំងដ៏ធំធេងដែលមនុស្សពុំបានចាប់អារម្មណ៍ដែលយើងគិតថាកាលណាខ្ញុំរស់នៅលើលោកីយ៍នេះខ្ញុំមានអាហារបរិភោគ
ខ្ញុំមានទ្រព្យសម្បត្តិខ្ញុំមានរបស់របរប្រើប្រាស់ជីវិតខ្ញុំបានល្អប្រសើរខ្ញុំអាចជួយជីវិតខ្ញុំបានខ្ញុំអត់ត្រូវការអ្វីទៀតទេគឺខ្ញុំសប្បាយនៅលើលោកីយ៍នេះហើយបងប្អូនហើយព្រះបន្ទូលនេះបានប្រាប់យ៉ាងជាក់ច្បាស់ថាមានចៅក្រមដែលកាត់ទោសដល់ជីវិតតើប៉ះពាល់ដល់យើងដែរឬទេនៅក្នុងការបើកសម្ដែងព្រះបន្ទូលដែលប្រោសម្ចាស់នឹងបង្ហាញឲ្យយើងបានស្គាល់ពីសេចក្តីអាក្រមនេះព្រះពិតជាមានសេចក្តីសប្បុរសមេត្តាដល់មនុស្សលោកព្រះអង្គក៏ទុកពេលឲ្យមនុស្សលោកបានសម្រេចចិត្តទទួលព្រះបន្ទូលឬក៏មិនទទួលព្រះអង្គបានឲ្យយើងមានសេរីភាពក្នុងការជ្រើសរើសក្នុងការដែលយើងសម្រេចចិត្តព្រះនៃយើងអត់បានបង្ខំដោយអ្នកដែលមិនជឿព្រះថាអ្នកជឿព្រះគឺបង្ខំគឺអត់បង្ខំទេគ្រាន់តែប្រាប់ឲ្យដឹងគ្រាន់តែបើកសម្ដែងឲ្យមនុស្សគិតហើយពិចារណាការទទួលឬមិនទទួលនៅលើការសម្រេចចិត្តបើបងប្អូនឃើញថាព្រះបន្ទូលព្រះគ្មានប្រជាស្ដាព្រះបន្ទូលព្រះមិនអាចជួយបានគឺនៅលើការសម្រេចចិត្តរបស់បងប្អូនតែចំពោះអស់អ្នកណាដែលជឿគឺអ្នកនោះតែងតែកោតខ្លាចគោរពហើយលើកតម្កើងនៅព្រះបន្ទូលព្រះថាព្រះបន្ទូលព្រះជាប្រជាស្ដាព្រះបន្ទូលព្រះអាចជួយខ្ញុំបានព្រះបន្ទូលព្រះអាចការពារខ្ញុំអាចជួយឲ្យខ្ញុំមានលក្ខណៈដែលល្អប្រសើរទៅតាមព្រះបន្ទូលដែលបានបើកសម្ដែងឡើងហើយព្រះបន្ទូលបានបញ្ជាក់យើងយ៉ាងជាក់ច្បាស់ចំពោះអស់អ្នកដែលត្រូវទទួលការកាត់ទោសនេះមិនមែនកាត់ទោសនៅក្នុងការដែលយើងកំពុងតែរស់នៅលើលោកីយ៍សពថ្ងៃនេះទេការកាត់ទោសគឺនៅថ្ងៃចុងបំផុតនៅថ្ងៃចុងបំផុតជាកំណត់ដែលព្រះបានកំណត់ដល់ជីវិតទាំងឡាយនៅលើโลกនេះថ្ងៃចុងបំផុតជីវិតទាំងអស់នោះនឹងត្រូវជួបនៅក្នុងការកាត់ទោសបើមិនបានទទួលព្រះអង្គមិនបានធ្វើតាមព្រះអង្គមិនបានស្គាល់ព្រះអង្គដូច្នេះហើយជាលក្ខណៈមួយដែលយើងគិតហើយពិចារណានៅថ្ងៃចុងបំផុតព្រះអង្គម្ចាស់អត់បានប្រាប់ពេលវេលាយើងឲ្យជាក់ច្បាស់ទេគ្រាន់ថាជាថ្ងៃចុងបំផុតរបស់ព្រះអង្គនៅពេលដែលព្រះម្ចាស់ទ្រង់ថាដល់កំណត់ហើយគឺថ្ងៃនោះឯងដែលព្រះម្ចាស់ទ្រង់នឹងកាត់ទោសដល់ជីវិតដែលមិនព្រមទទួលស្គាល់ព្រះអង្គដែលឮដំណឹងល្អហើយធ្វើហីឮដំណឹងល្អព្រះហើយបដិសេធឮដំណឹងល្អព្រះហើយមើលងាយព្រះអង្គឬដំណឹងល្អព្រះហើយប្រកាយប្រឆាំងជាមួយនឹងព្រះបន្ទូលដ៏ពិតរបស់ផងព្រះអង្គគិតថាខ្ញុំអាចរស់បានខ្ញុំធ្វើការខ្ញុំមានកម្លាំងខ្ញុំមានចំណេះខ្ញុំមានទ្រព្យសម្បត្តិជីវិតខ្ញុំអាចជួយឲ្យខ្ញុំបានប្រសើរគឺខ្ញុំមិនត្រូវការព្រះបាទដូច្នោះការកាត់ទោសនេះព្រះអង្គម្ចាស់គ្រាន់តែនិយាយថាពាក្យដែលនៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គនោះឯងនឹងកាត់ទោសបងប្អូនដឹងទេពាក្យរបស់ផងព្រះអង្គគឺជាអ្វីគឺជាព្រះបន្ទូលព្រះកាលណាយើងសួរដេញដោលនៅក្នុងព្រះបន្ទូលព្រះព្រះបន្ទូលព្រះគឺអ្វីគឺជាអង្គព្រះដូច្នេះព្រះអង្គម្ចាស់ប្រាប់ថាសេចក្តីកាត់ទោសនោះគឺអង្គព្រះអង្គព្រះគឺអង្គព្រះណាគឺអង្គព្រះយេស៊ូវបទគម្ពីរខាងក្រោយជាច្រើននឹងបានបង្ហាញពីអ្នកណាដែលត្រូវជំនុំជម្រះគឺព្រះយេស៊ូវ
ព្រះអង្គនឹងជំនុំជម្រះដូច្នេះសេចក្តីកាត់ទោសនេះគឺគ្មាននរណាម្នាក់ដែលអាចគេចផុតពីសេចក្តីជំនុំជម្រះនៃព្រះឡើយលើកលែងតែអ្នកដែលស្គាល់ព្រះអង្គគោរពព្រះអង្គធ្វើតាមព្រះអង្គនេះជាសេចក្តីមួយចម្រៅដែលមានព្រះបន្ទូលជាច្រើនដែលយើងត្រូវសិក្សាហើយនឹងរៀនឲ្យបានយល់ពីលក្ខណៈសំខាន់សម្រាប់ជីវិតដែលមនុស្សជាច្រើនឆ្ងល់ពីជីវិតនេះដែលខ្ញុំកើតមកក្នុងលោកីយ៍នេះតើមានប្រយោជន៍អ្វីអ្នកខ្លះក៏ស្អប់ជីវិតខ្លួនអ្នកខ្លះក៏ស្រឡាញ់ជីវិតខ្លួនអ្នកខ្លះក៏ចង់ឲ្យជីវិតខ្លួនបានល្អប្រសើរឡើងក៏ខំធ្វើតាមសេចក្តីល្អដែលខ្លួនអាចធ្វើបានប៉ុន្តែចម្រៅអាកំបាំងគឺនៅក្នុងព្រះបើបងប្អូនជួបជាមួយនឹងព្រះទៅបងប្អូនភ័យហើយអាចយល់ដឹងថាតើខ្ញុំត្រូវធ្វើយ៉ាងណាដើម្បីឲ្យជីវិតនេះបានគង់នៅដើម្បីឲ្យជីវិតនេះបានមានលក្ខណៈបន្តទៅទៀតក្នុងសេចក្តីដែលគួគប់ដែលរុងរឿងល្អឧត្តមនៅក្នុងជីវិតដែលព្រះបានរៀបចំទុកសម្រាប់ដល់មនុស្សគ្រប់រូបអស់អ្នកណាដែលទទួលនាមព្រះអង្គម្ចាស់នៅក្នុងព្រះបន្ទូលបានបើកសម្ដែងប្រាប់ថាការកាត់ទោសនេះគឺនៅថ្ងៃចុងបំផុតតែអស់អ្នកណាដែលទទួលព្រះអង្គត្រូវបានសង្គ្រោះសេចក្តីសង្គ្រោះនេះហើយដែលជួយឲ្យមនុស្សបានរួចផុតពីការកាត់ទោសហើយជួយឲ្យមនុស្សបានមានជីវិតឆ្ពោះទៅដល់ជីវិតអស់កលដែលព្រះម្ចាស់ទ្រង់សន្យាកណ្ណាបងប្អូនបានសង្គ្រោះគឺទៅដល់ភាពអស់កលសម្រាប់ជីវិតដូច្នេះបំណងយើងសប្តាហ៍នេះគឺថាយើងគិតធ្វើយ៉ាងណាដើម្បីឲ្យជីវិតខ្ញុំបានសង្គ្រោះដែលជាការមួយដែលយើងត្រូវពិចារណាដែលយើងគួរគិតក្នុងសេចក្តីជំនឿតើខ្ញុំត្រូវធ្វើរបៀបណាដើម្បីឲ្យបានសង្គ្រោះបើបងប្អូនបានសង្គ្រោះហើយគឺឆ្ពោះទៅដល់ភាពអស់កលដែលជាសេចក្តីសន្យារបស់ព្រះដូច្នេះការដែលបងប្អូនទទួលព្រះការដែលបងប្អូនធ្វើតាមព្រះកុំឲ្យគិតថាឥតណៃកុំឲ្យគិតថាឥតប្រយោជន៍ខ្ញុំជឿព្រះយូរឆ្នាំហើយគេឌីលខ្ញុំបានប្រយោជន៍អីមើលឯងជឿព្រះនឹងបានអីខ្លះគេអត់ជឿគេសប្បាយគេហ៊ឺហាណែឯងជឿព្រះដូចជាមិនសូវគឺថាដូចជាមិនសូវមានដូចគេបងប្អូនហើយសេចក្តីអូសទាញមានជាច្រើនដើម្បីអូសទាញជីវិតយើងឲ្យបាត់បង់ភាពអស់កលនេះប៉ុន្តែអរគុណដល់ព្រះអង្គដែលបងប្អូនទាំងអស់គ្នារក្សាសេចក្តីអធិដ្ឋានរាល់ថ្ងៃជាមួយនឹងព្រះអង្គម្ចាស់សេចក្តីអធិដ្ឋានរបស់បងប្អូនថ្ងៃដែលជួយបងប្អូនមានទំនាក់ទំនងមានភាពជាប់លាប់ជាមួយនឹងព្រះអង្គដែលព្រះអង្គម្ចាស់អាចគោះកន្ត្រាក់ចិត្តរបស់យើងនៅពេលដែលសេចក្តីល្បួងមកប៉ះនៅពេលដែលបងប្អូនអស់សង្ឃឹមនៅពេលដែលបងប្អូនកលែកមើលគេទៅថាហេគេដូចជាស្រួលអញមិនក៏ពិបាកម្ល៉េះជឿព្រះមិនក៏ទុកសោកម្ល៉េះហូរទឹកភ្នែករាល់ថ្ងៃដល់កូនដល់ចៅដល់ប្តីដល់ប្រពន្ធដែលមិនទាន់ស្គាល់ព្រះអង្គហេតុអីក៏ពិបាកម្ល៉េះព្រះអង្គហើយបងប្អូនហើយបងប្អូនឯងសេចក្តីពិបាករបស់បងប្អូនយ៉ាងម៉េចនឹងបានជាសេចក្តីអំណរវិញនៅថ្ងៃចុងបំផុតដែលយើងរួចពីសេចក្តីកាត់ទោសដោយព្រោះយើងស៊ូទ្រាំជាមួយនឹងព្រះអង្គម្ចាស់ដែលយើងដើរតាមសេចក្តីពិតរបស់ផងព្រះដូច្នេះបើកាលណាបងប្អូនទទួលព្រះគឺត្រូវនឹកចាំដាក់នៅក្នុងចិត្តយ៉ាងពិតប្រាកដថាខ្ញុំមានប្រយោជន៍មួយធំណាស់ដល់ជីវិតទោះបីជាខ្ញុំមិនទាន់ឃើញនៅក្នុងគ្រាឥឡូវនេះក៏ដោយតែខ្ញុំជឿជាក់ថាសេចក្តីជំនឿរបស់ខ្ញុំ
ដែលមានព្រះបន្ទូលព្រះដែលខ្ញុំគោរពធ្វើតាមព្រះអង្គស្គាល់ព្រះអង្គម្ចាស់ពិតប្រកបនៅក្នុងជីវិតខ្ញុំជាប្រយោជន៍មួយដ៏ធំសម្រាប់ជីវិតរបស់ផងខ្ញុំគឺខ្ញុំអត់រំកើអត់ងាករេអត់ត្រេតត្រោតទៅតាមខ្យល់ដែលបោកផាត់នោះទេគឺខ្ញុំនៅរឹងដដែលជាមួយនឹងព្រះដែលមានព្រះជួយការពារបើខ្ញុំគ្មានព្រះការពារទេខ្ញុំនឹងរលំខ្ញុំនឹងដួលដូចអ្នកដតៃដែរតែខ្ញុំអរគុណព្រះដែលព្រះបន្ទូលបានចាប់ខ្ញុំជាប់ចឹងហើយបានសេចក្តីថាព្រះបន្ទូលគឺជាគោលមួយសំខាន់ដែលបងប្អូនរៀនដែលបងប្អូនស្ដាប់ដែលបងប្អូនចិញ្ចឹមគិតដែលបងប្អូនអធិដ្ឋានដែលបងប្អូនបានលើកដំកើងមិនត្រូវបន្ទាបព្រះបន្ទូលឡើយក៏មិនត្រូវស្ដាប់សេចក្តីណាដែលគេធ្វើឲ្យយើងខ្សោយដោយព្រោះព្រះបន្ទូលព្រះដូច្នេះហើយយើងត្រូវតែរក្សាស្រឡាញ់អស់ពីក្នុងចម្រៅចិត្តបងប្អូនខ្លះស្រឡាញ់ព្រះបន្ទូលមែនទែនជាមនុស្សអមចាស់ចាស់ខ្លះគាត់ជឿព្រះល្អគាត់ស្រឡាញ់ព្រះបន្ទូលណាស់ដោយសារគាត់មិនសូវចេះគាត់ធ្វើដូចម្តេចគាត់ចាប់កូពីមកអោបដាក់នឹងដើមទ្រូងរបស់គាត់គាត់អធិដ្ឋានគាត់មានតែពាក្យអធិដ្ឋានដោយសារគាត់អត់ចេះដូច្នេះគាត់ស្រឡាញ់ណាស់ព្រះយេស៊ូវមកសេចក្តីស្រឡាញ់នៃគាត់មានបានប៉ះពាល់ដល់ព្រះអង្គដែលព្រះអង្គម្ចាស់ទ្រង់ជ្រាបនៅក្នុងសេចក្តីស្មោះត្រង់ជាមួយនឹងព្រះបន្ទូលព្រះជាគោលដែលសំខាន់សម្រាប់ជីវិតព្រះបន្ទូលព្រះគឺព្រះអង្គម្ចាស់ទ្រង់បានបើកសម្ដែងឡើងសម្រាប់នឹងរំលឹកដាស់តឿនដល់យើងគ្រប់គ្នាចឹងហើយបានជាអ្នកដែលជឿព្រះអង្គម្ចាស់តែតែលឺព្រះបន្ទូលជាញយញយក៏ប៉ុន្តែព្រះបន្ទូលមិនអាចដដែលដដែលទេគឺមានអត្ថន័យប្រែប្រួលទៅតាមអំណាចព្រះវិញ្ញាណបរិសុទ្ធដែលព្រះម្ចាស់ទ្រង់នឹងបំភ្លឺក៏ប៉ុន្តែជាទំនាក់ទំនងនៅក្នុងព្រះបន្ទូលព្រះនៃសេចក្តីពិតគឺព្រះម្ចាស់ធ្វើឲ្យព្រះបន្ទូលនេះភាសាខ្មែរយើងហៅថាស្រស់នៅស្រស់បំប្រងគឺមិនឲ្យព្រះបន្ទូលនេះនៅសភាពនឹងស្កាត់ស្ងៀមនោះទេគឺព្រះបន្ទូលត្រូវតែមានសភាពរស់រវើកហើយស្រស់បំព្រងជានិច្ចទោះបីជាពាក្យដដែលក៏ដោយក៏ប៉ុន្តែមានអត្ថន័យមួយដែលធ្វើឲ្យយើងមានការចាប់អារម្មណ៍ហើយពេញចិត្តនៅក្នុងព្រះបន្ទូលព្រះដែលព្រះវិញ្ញាណបានបើកសម្ដែងឡើងគឺបងប្អូនមានចិត្តស្រឡាញ់ចិត្តរំជើបរំជួលចង់បានហើយចង់ដឹងចង់ឮនៅព្រះបន្ទូលនៃព្រះដូច្នេះពេលដែលយើងឮហើយស្ដាប់តាមព្រះបន្ទូលព្រះគឺយើងប្រកាសជានៅក្នុងការគ្រប់គ្រងរបស់ផងព្រះអង្គដែលព្រះម្ចាស់ធានារ៉ាប់រងហើយនឹងការពារសម្រាប់សេចក្តីជំនឿដែលយើងមានជាមួយនឹងព្រះតែបើយើងឮហើយមិនព្រមស្ដាប់តាមយើងធ្វើហើយយើងមិនចាប់អារម្មណ៍យើងធ្វើធម្មតាធម្មតានោះត្រូវមានទោសអស់អ្នកដែលមានទោសនេះនឹងមានការតវ៉ាជាមួយនឹងព្រះប៉ុន្តែមិនអាចតវ៉ានឹងព្រះអង្គបានឡើយទោះបីជាអ្នកប្រាប់ព្រះពីសេចក្តីល្អរបស់អ្នកដែលបម្រើព្រះអង្គក៏ព្រះអង្គម្ចាស់អត់ទទួលឡើយដោយសារចិត្តអ្នកមិនបានគោរពធ្វើតាមសេចក្តីពិតរបស់ផងព្រះអង្គបងប្អូនចាំទេនៅក្នុងគម្ពីរម៉ាថាយគេនិយាយថាអោព្រះអង្គម្ចាស់អើយទូលបង្គំធ្វើតាមព្រះអង្គស្រឡាញ់ព្រះអង្គគ្រប់សពទាំងអស់និយាយប្រាប់ព្រះអង្គថាអត់ស្គាល់ទេថយចេញបងប្អូនហើយតើលក្ខណៈនេះយ៉ាងដូចម្ដេច
ដោយសារគេគ្រាន់តែយកនាមព្រះទៅប្រើសម្រាប់ជាសេចក្តីដែលគេត្រូវការឲ្យមានមុខមាត់ឲ្យមានអំណាចប៉ុន្តែអត់គោរពធ្វើតាមសេចក្តីពិតរបស់ផងព្រះចឹងហើយបានជាព្រះម្ចាស់ទ្រង់បដិសេធឲ្យព្រះម្ចាស់ថាណែពួកទទឹងច្បាប់អើយចូលថយចេញពីអញនេះចំពោះអ្នកដែលជឿព្រះបើចំពោះអ្នកដែលមិនជឿព្រះគឺព្រះបន្ទូលនឹងកាត់ទោសគេអត់មានផ្លូវណាដែលត្រូវតវ៉ាជាមួយនឹងព្រះទៀតឡើយពីព្រោះព្រះអង្គបានទុកពេលទុកឱកាសអស់មួយជីវិតដែលយើងរស់នៅក្នុងលោកីយ៍នេះទោះបីជាជីវិតយើងវែងខ្លីក៏ដោយគឺជាឱកាសដែលព្រះបានទុកឲ្យដូច្នេះហើយបានជាក្នុងនាមយើងជាឪពុកម្ដាយយើងត្រូវតែឲ្យព្រះបន្ទូលនេះប្រាប់ដល់កូនឲ្យបានដឹងពីនាមព្រះជាការទទួលខុសត្រូវនៅលើយើងផ្ទាល់កុំឲ្យមានការស្ដាយក្រោយទោះបីជាកូននឹងរឹងឌឺជាជិះយ៉ាងណាក៏ដោយប្រាប់ហើយប្រាប់ទៀតឲ្យអស់ពីចិត្តរបស់យើងទើបយើងគ្មានសេចក្តីសោកស្ដាយដោយព្រោះការរឹងជាជិះការអ្វីដែលបងប្អូនធ្វើអស់ពីចិត្តនៅក្នុងព្រះព្រះនឹងឆ្លើយចំពោះបងប្អូនទោះបីជាពេលវែងឬខ្លីព្រះអង្គម្ចាស់ទ្រង់នឹងសម្រេចពីព្រោះព្រះអង្គម្ចាស់យល់ដល់អ្នកបម្រើកិច្ចការងារព្រះអង្គដែលបងប្អូនស្រឡាញ់ព្រះបងប្អូនធ្វើតាមព្រះអង្គព្រះអង្គម្ចាស់ទ្រង់នឹងជួយហើយនេះហើយនៅក្នុងព្រះបន្ទូលព្រះខ្ញុំបានឃើញទីបន្ទាល់ជាច្រើនចំពោះអ្នកបម្រើព្រះអង្គដែលមានកូនមួយឬក៏កូនពីរចង្ការកូនមួយស្រឡាញ់ព្រះអង្គមែនទែនពួកម្ដាយសប្បាយចិត្តកូនមួយទៀតអត់ស្រឡាញ់ព្រះអង្គប៉ះពាល់យ៉ាងណាក្តីក៏កូននោះដឹងម្ដងម្កាលក៏នៅតែធ្វើប្រហែសប្រងើយកន្តើយរហូតតែសេចក្តីដែលបងប្អូនទ្រាំទ្រគឺមានន័យសម្រាប់ជីវិតដែលបងប្អូនអាចទទួលការដកពិសោធន៍ជាច្រើនសម្រាប់ជីវិតដែលមានព្រះនិងជីវិតដែលធម្មតាក្នុងសេចក្តីជំនឿជាមួយនឹងព្រះអង្គចឹងហើយការនេះគឺយើងមានការធ្វើទៅតាមលក្ខណៈក្រុមគ្រួសារយើងដែលអាចធ្វើបានជាពិសេសគឺឪពុកម្ដាយជាអ្នកដែលទទួលខុសត្រូវជាចាំបាច់សម្រាប់ក្រុមគ្រួសារនីមួយដូច្នេះយើងនៅក្នុងព្រះបន្ទូលនេះយើងឃើញថាដំណឹងល្អព្រះត្រូវបានផ្សព្វផ្សាយរហូតដល់ចុងបំផុតផែនដីបើដំណឹងល្អព្រះផ្សាយចប់ដល់ចុងបំផុតផែនដីអ្នកដែលឮហើយបដិសេធមិនអាចតវ៉ានឹងព្រះបានទេតែចំពោះអ្នកដែលមិនដឹងមិនឮនៅក្នុងលក្ខណៈមួយដែលព្រះបន្ទូលមានបានបើកសម្ដែងនេះហេតុការណ៍នោះគឺនៅលើព្រះខ្ញុំមិនអាចនិយាយប្រាប់ថាមិនអីទេអ្នកដែលមិនឮព្រះអង្គនឹងជួយខ្ញុំអត់ហ៊ានថាទេអ្វីដែលអត់មាននៅក្នុងព្រះបន្ទូលព្រះខ្ញុំគន់តែថាការនោះគឺនៅលើព្រះអ្នកដែលមិនដែលឮសោះគឺនៅលើព្រះតែបើអ្នកដែលឮហើយប្រកែកអត់ព្រមទទួលជឿខ្ញុំនឹងនិយាយតាមព្រះបន្ទូលថាព្រះបន្ទូលព្រះនឹងកាត់ទោសអ្នកនោះហើយខ្ញុំហ៊ានថាអញ្ចឹងតែបើអ្នកណាឮហើយមិនព្រមទទួលស្គាល់ព្រះអង្គបែរមករកព្រះអង្គម្ចាស់វិញទន់ពេលវេលាអ្នកនោះនឹងបានរួចពីការកាត់ទោសនឹងបានរួចពីព្រះបន្ទូលព្រះដែលនឹងត្រូវកាត់ទោសអ្វីដែលព្រះបន្ទូលនិយាយគឺខ្ញុំនិយាយបង្ហាញបងប្អូនតាមព្រះបន្ទូលព្រះ
ចឹងហើយអ្វីដែលខ្ញុំមិនដឹងគឺនៅលើព្រះចឹងហើយបានសេចក្តីថាដែលយើងជឿព្រះយើងអត់ព្រួយពីអ្នកដែលមិនស្គាល់ព្រះអង្គទាល់តែសោះគឺអ្នកនោះគឺនៅក្នុងប្រហោះព្រះសាច់នៅលើព្រះអង្គចឹងហើយដែលការដែលយើងជឿព្រះអង្គនេះយើងអត់គិតខ្វល់ពីជីដូនជីតារបស់យើងដែលគាត់លាចាកផែនដីនេះយូរឆ្នាំ50 60ឆ្នាំដែលគាត់ចាកចេញពីផែនដីនេះយើងអត់មានខ្វល់ចំពោះគាត់ថាគាត់ជឿមិនជឿយើងអត់ខ្វល់ទេប៉ុន្តែអ្នកខ្លះខ្លួនឯងអត់ខ្វល់ទេកំពុងរស់នៅក្នុងលោកីយ៍នេះខ្វល់ជីដូនជីតាថាជីដូនជីតាមិនបានសងគ្រោះបងប្អូនហើយការអ្វីដែលព្រះអង្គមកឲ្យខ្វល់គេនោះវាខ្វល់ការអ្វីដែលព្រះអង្គឲ្យខ្វល់ឲ្យធ្វើឲ្យយើងអត់ធ្វើយើងធ្វើប្រហែលអ្នកដែលនៅរស់នេះធ្វើប្រហែលឡាយសុបាយលោកីយ៍ទៅភ្លេចប្រហែលជាការមួយដែលយើងគូចាប់អារម្មណ៍ចូលយើងកុំឲ្យធ្វើអ្វីដែលព្រះហាមចូលយើងធ្វើអ្វីដែលព្រះឲ្យធ្វើនៅបងប្អូននឹងមានជ័យជំនះបងប្អូននឹងមានជោគជ័យនៅក្នុងជីវិតលក្ខណៈមួយទៀតដែលយើងមើលដែលធ្វើឲ្យយើងដឹងថាព្រះអង្គនិយាយថាមានចៅក្រមដែលកាត់ទោសខ្លួនគឺជាពាក្យរបស់ផងព្រះអង្គគម្ពីរចោទយកថាយុពុក18ខ19បាននិយាយថាដូច្នេះបើអ្នកណាមិនស្ដាប់តាមពាក្យអញដែលហោរានឹងពោលដោយនៅឈ្មោះអញនោះអញនឹងធ្វើទោសដល់គេបងប្អូនហើយមនុស្សជាច្រើនបានមើលងាយចំពោះហោរាព្រះមនុស្សជាច្រើនបានមើលងាយចំពោះអ្នកបម្រើកិច្ចការងារព្រះអង្គនៅពេលដែលយើងផ្សាយព្រះបន្ទូលព្រះបងប្អូនហើយការនោះគឺព្រះអង្គម្ចាស់នឹងធ្វើទោសដល់គេដូច្នេះជីវិតយើងដែលយើងបម្រើព្រះអង្គយើងមានតែការអាណិតយើងមានតែការសោកស្ដាយទៅចំពោះអ្នកដែលមិនព្រមទទួលដំណឹងល្អរបស់ផងព្រះអង្គគឺយើងមានតែការអធិដ្ឋានដោយការស្រក់ទឹកភ្នែកតែប៉ុណ្ណោះសម្រាប់ដំណឹងល្អរបស់ព្រះយើងឃើញថាការទាំងអស់នេះព្រះអង្គម្ចាស់នឹងសម្ដែងឲ្យយើងកាន់តែឃើញពីព្រះបន្ទូលជាអំណាចព្រះបន្ទូលជាព្រះហើយព្រះបន្ទូលនេះឯងនឹងកាត់ទោសដល់ជីវិតមនុស្សមនុស្សត្រូវតែយល់នៅក្នុងលក្ខណៈនេះឲ្យបានឃើញពីការមួយដែលព្រះម្ចាស់ទ្រង់បានប្រៀបធៀបព្រះម្ចាស់បានលើកសេចក្តីប្រៀបធៀបយើងទាំងអស់គ្នាបានឮហើយយើងបានដឹងខ្លះៗក៏ប៉ុន្តែជួនកាលយើងមិនសូវជាចាប់អារម្មណ៍ដល់កម្រិតទេនេះជាការមួយដែលខ្ញុំជួយទាញកត្រាអារម្មណ៍ដើម្បីបងប្អូនទាំងអស់គ្នាបានបែរត្រឡប់ទៅក្នុងទំនាក់ទំនងនៃព្រះបន្ទូលរបស់ផងព្រះគឺយើងបានដឹងហើយពីការព្រោះពូជមែនទេបងប្អូនការព្រោះពូជដែលព្រះម្ចាស់បានលើកពីសេចក្តីប្រៀបធៀបគឺមាន4ប្រភេទប្រភេទទី1គឺពូជបានធ្លាក់ទៅលើថ្នល់ទី2គឺគ្រាប់ពូជបានធ្លាក់ទៅលើថ្មទី3គ្រាប់ពូជបានធ្លាក់ទៅក្នុងគុំបន្លាទី4គឺគ្រាប់ពូជបានធ្លាក់ទៅក្នុងដីល្អបងប្អូននឹកចាំមែនទេដូច្នេះកាលណាយើងចាំព្រះបន្ទូលរបស់ព្រះជាជំនួយមួយជួយឲ្យយើងបានល្អមែនទេដូច្នេះថ្ងៃនេះខ្ញុំនិយាយពីគ្រាប់ពូជដែលធ្លាក់ទៅក្នុងដីល្អគម្ពីរលូកាចំពោះ8ខ15បាននិយាយថាតែពូជដែលនៅដីល្អគឺពួកអ្នកដែលមានចិត្តទៀងត្រង់ល្អ
ក៏លឺព្រះបន្ទូលហើយយកចិត្តទុកដាក់រួចបង្កើតផលដោយសេចក្តីអត់ធន់វិញនេះហើយជាទំនាក់ទំនងសម្រាប់បងប្អូនអ្នកជឿព្រះសម្រាប់អ្នកដែលមិនទាន់ស្គាល់ព្រះចំពោះបងប្អូនដែលជឿព្រះយើងត្រូវពិនិត្យខ្លួនយើងថាយើងជាពូជយ៉ាងដូចម្ដេចហើយយើងជាដីយ៉ាងដូចម្ដេចតើយើងជាដីល្អឬក៏ជាថ្នល់ឬក៏ជាថ្មឬក៏ជាគុំមិនឡាបើយើងជាពូជល្អគឺបងប្អូនប្រកាសជាយកចិត្តទុកដាក់នៅក្នុងព្រះបន្ទូលព្រះនៅពេលដែលបងប្អូនយកចិត្តទុកដាក់ក្នុងព្រះបន្ទូលព្រះគឺបងប្អូនប្រកាសជាបង្កើតផលដោយសេចក្តីអត់ធន់ពាក្យថាបង្កើតផលដោយសេចក្តីអត់ធន់នេះគឺមានសេចក្តីថាបងប្អូនត្រូវរងទ្រាំនៅសេចក្តីបៀតបៀនជាច្រើនពីហ្វូងមនុស្សនៅពេលដែលបងប្អូនធ្វើតាមព្រះបន្ទូលព្រះបើបងប្អូនអត់ធ្វើតាមព្រះបន្ទូលព្រះមិនសូវទទួលការក្រំគ្រាពីអ្នកមិនជឿទេតែបើបងប្អូនពិតជាអ្នកគោរពធ្វើតាមព្រះបន្ទូលព្រះនឹងត្រូវទទួលសេចក្តីបៀតបៀនជាច្រើនមិនចាំបាច់តែអ្នកមិនជឿទេពីបងប្អូនអ្នកដែលចិត្តដិតជាមួយនឹងយើងក៏គេមិនយល់ស្របជាមួយនឹងយើងដែរដោយសារគេអត់យល់ព្រះបន្ទូលព្រះចឹងហើយអ្នកដែលមានអ្នកដែលคลายខ្លួនជាដីល្អគឺអ្នកនោះត្រូវទ្រាំទ្រគ្រប់យ៉ាងដើម្បីឲ្យមានផលនៅក្នុងព្រះបងប្អូនទ្រាំទ្រណាជំនឿបងប្អូនមកដល់សប្តាហ៍នេះបងប្អូនទ្រាំទ្រយ៉ាងមែនទែនអត់មានស្រួលទេក៏ប៉ុន្តែការស្រួលគឺព្រះធ្វើឲ្យយើងបានមានជ័យជំនះព្រះធ្វើឲ្យយើងអាចទៅបានជាមួយព្រះបងប្អូនជឿព្រះអត់មានព្រះនៅជាមួយធ្វើអត់ការទាំងអស់ចឹងហើយបានសេចក្តីថាការអ្វីដែលយើងអាចធ្វើបានគឺព្រះដែលជួយខ្ញុំតាមការដែលខ្ញុំតាមរាសិតឈាមដែលវាឡើងមកបងប្អូនឲ្យតាមអាចិត្តយើងដែលវាឡើងមកដែលគេនិយាយពាក្យបង្កាច់ពីយើងនិយាយពាក្យដែលមិនត្រឹមត្រូវធ្វើឲ្យយើងមិនអាចទប់បានតែកណាបងប្អូនទុំបានផលនោះគឺអត់មានមកទេទោះបីជាដីបងប្អូនល្អក៏ដោយកណាបងប្អូនទុំបានហើយផលនឹងអត់កើតទេដូច្នេះបើយើងជាដីល្អហើយសូមយើងបង្កើតផលដោយសេចក្តីអត់ធន់សេចក្តីអត់ធ្មត់នៅក្នុងការដែលយើងបម្រើចំពោះព្រះសំណួរសួរថាតើយើងជាដីប្រភេទណាបើសិនជាយើងពិតជាដីល្អមែនគឺបងប្អូនស្រឡាញ់ព្រះបន្ទូលណាបងប្អូនចាប់អារម្មណ៍នៅក្នុងព្រះបន្ទូលព្រះបងប្អូនយកមកចិញ្ចឹមគិតហើយពិចារណាដ៏មានតម្លៃសម្រាប់ជីវិតនោះហើយហៅថាជាដីល្អខ្ញុំអត់មានដីព្រោះមិនថាខ្ញុំដីល្អព្រោះដីល្អគឺសម្ដៅមកលើចិត្តចិត្តរបស់មនុស្សខ្ញុំបង្ហាញឲ្យបងប្អូនយល់នៅក្នុងព្រះបន្ទូលគឺជាសេចក្តីប្រៀបធៀបជាច្រើនដូច្នោះបើចិត្តបងប្អូនពិតជាល្អប្រកបជាល្អមែនគឺចិត្តបងប្អូននឹងពាក្យសម្ដីទៅជាមួយគ្នាអ្នកដែលចិត្តអត់ល្អគឺសម្ដីផ្សេងចិត្តផ្សេងយើងអាចសម្គាល់បានដូច្នេះហើយបានសេចក្តីថាបើបងប្អូនមានចិត្តល្អពិតប្រកបគឺអ្វីដែលបងប្អូនធ្វើគឺបញ្ចេញឲ្យយើងឃើញពីលទ្ធផលដូច្នេះជំនឿនៅក្នុងព្រះបានលូតលាស់បានត្រឹមត្រូវតាមព្រះបន្ទូលមកពីណាមកពីការដែលបងប្អូនខំ
មកពីការដែលបងប្អូនឧស្សាហ៍មកពីការដែលបងប្អូនសង្វាតអាចត្រូវខ្លះប៉ុន្តែភាពពិតគឺកើតមកពីព្រះភាពដែលបងប្អូនបានចម្រើនបានលូតលាស់បានត្រឹមត្រូវនៅក្នុងព្រះបន្ទូលគឺកើតមកពីព្រះព្រះដែលជួយឲ្យយើងអាចធ្វើការនេះបានកុំឲ្យគិតថាពេលដែលខ្ញុំបានចម្រើនបានលូតលាស់គឺដោយសារការខ្ញុំខំការខ្ញុំឧស្សាហ៍ការខ្ញុំសង្វាតអត់ទេព្រះជាអ្នកជួយត្រូវមានព្រះត្រូវឲ្យគុណសម្បត្តិទៅព្រះបាទបងប្អូនរួចពីសេចក្តីលម្អងបើមិនចឹងទេការអូសទាញនឹងលម្អងឲ្យបងប្អូនគិតឃើញថាខ្ញុំអាចធ្វើបានខ្ញុំអាចធ្វើកើតខ្ញុំធ្វើអ្វីក៏បានដែរពីព្រោះខ្ញុំអាចមានសមត្ថភាពធ្វើបានធ្វើបានមែនតែនឹងត្រូវទទួលសេចក្តីបរាជ័យបើអត់មានព្រះដូច្នោះការដែលយើងស្គាល់ពីដំណឹងល្អព្រះគឺព្រះនៅជាមួយយើងជានិច្ចព្រះបន្ទូលបានប្រាប់ថាកើតមកពីព្រះនៅក្នុងគម្ពីរយូហានចំពោះ8ខ47បាននិយាយថាអ្នកដែលកើតអំពីព្រះនោះក៏ស្ដាប់តាមព្រះបន្ទូលនៃព្រះដែរបងប្អូនហើយប្រកបទេការដែលបងប្អូនស្ដាប់ព្រះបន្ទូលនេះគឺបងប្អូនបានកើតមកពីព្រះបានជាបងប្អូនប្រុងប្រយ័ត្នបងប្អូនយកចិត្តទុកដាក់ដែលមានព្រះគង់នៅជាមួយដែលមានព្រះនៅគ្រប់គ្រងអរគុណដល់ព្រះអង្គដែលព្រះអង្គម្ចាស់បានជួយឲ្យយើងបានស្ដាប់នៅព្រះបន្ទូលធ្វើតាមព្រះបន្ទូលដើម្បីចាប់យកជីវិតអស់កលជានិច្ចជាទិសដៅជាគោលដៅក្នុងសេចក្តីជំនឿដែលខ្ញុំស្ដាប់ព្រះបន្ទូលដែលខ្ញុំធ្វើតាមព្រះបន្ទូលដែលខ្ញុំលើកតម្កើងព្រះបន្ទូលព្រះដើម្បីឲ្យជីវិតរបស់ខ្ញុំនេះចាប់យកជីវិតអស់កលជានិច្ចពីព្រះអង្គដែលទ្រង់សន្យាដល់អស់អ្នកដែលជាដីល្អបានបន្តសេចក្តីពិតជាមួយនឹងព្រះអង្គរួចពីការកាត់ទោសហើយជួយឲ្យជីវិតនេះបានទទួលជីវិតដ៏អស់កលពីព្រះអង្គគួរឲ្យសោកស្ដាយមែនទែនដែលបងប្អូនយើងជាច្រើនមិនបានដឹងថាព្រះបន្ទូលជាចៅក្រមជាអ្នកដែលកាត់ទោសដូច្នេះជីវិតយើងគឺនៅក្នុងសេចក្តីជំនុំជម្រះបើយើងមិនបានធ្វើតាមព្រះអង្គមិនបានធ្វើតាមព្រះបន្ទូលនៃព្រះសូមឲ្យសេរីល្អនៃព្រះបាននៅរហូតអស់កលជានិច្ច